បើគេនិយាយទៅដល់ឡានដែលជិះមើលទៅដូចនៅមានគេនឹងឃើញទៅដល់ Range Rover បើនិយាយទៅដល់ឡានដែលស៊ីសាំងគេក៏ទៅណាមិនឆ្ងាយពី Range Rover ដែរតែកាលពីឆ្នាំ2020កន្លងទៅក្រុមហ៊ុនឡានរបស់ចក្រភពអង់គ្លេសមួយហ្នឹងបានធ្វើការប្រកាសចេញនៅឡានស៊េរីថ្មីរបស់ខ្លួនជាប្រភេទ SUV តាក់ទាញខ្លាំងមែនទែនជាពិសេសវាក៏បំពាក់នៅម៉ាស៊ីនប្រភេទថ្មី Plug-in Hybrid ដែលជួយសន្សំសំចៃខ្ពស់ទៅដល់ការបើកបរសួស្តីទាំងអស់គ្នាខ្ញុំមករាស្វាគមន៍មកកាន់ Range Rover ឡាននេះត្រូវបានប្រកាសចេញលក់ដោយក្រុមហ៊ុន Jaguar Land Rover ឡាននេះត្រូវបានប្រកាសលក់ដោយក្រុមហ៊ុន Jaguar Land Rover ស៊េរីថ្មីឆ្នាំ2020តែម្ដងដែលគេហៅឈ្មោះវាថា Range Rover Evoque ជាមួយសមត្ថភាពមិនគួរជឿម៉ូដែលហ្នឹងត្រូវបានបំពាក់ម៉ាស៊ីនចំណុះ 1.5 លីត្រ 193 កម្លាំងសេះមាន3ស៊ីឡាំងនិងម៉ូតូអគ្គិសនីមួយទៀតដែលមានកម្លាំង 107 សេះអមដោយអាគុយ Hybrid ដែលមានកម្លាំងរហូតដល់15គីឡូវ៉ាត់ម៉ោងដែលជួយកម្ដរទាំងអស់គ្នាបើកបរនៅក្នុងក្រុងក៏ដូចជាផ្លូវជាតិដោយមិនបាច់ប្រើប្រាស់សាំងទេ Evoque P300e មានចំណុចពិសេសខុសគេទោះបីវាជាប្រភេទ SUV មែនតែវាមានសមត្ថភាពខ្ពស់គឺអាចប្រើប្រាស់បានទាំងសាំងនិងបច្ចេកវិទ្យា Plug-in Hybrid ដែលបើកបរលើផ្លូវក្រៅក្រុងស៊ីសាំង 1.4 លីត្រសម្រាប់ចម្ងាយ100គីឡូម៉ែត្រជាមួយកម្លាំងស្ទុះពី0ដល់100គីឡូម៉ែត្រប្រើពេលត្រឹម 6.4 វិនាទីហើយមិនត្រឹមតែប៉ុណ្ណឹងអាម៉ាដែលនឹងទៀតបើយើងជិះប្រើប្រាស់នៅអគ្គិសនីសុទ្ធគឺវាអាចជិះបានចម្ងាយរហូតដល់66គីឡូម៉ែត្រនៅពេលដែលសាកភ្លើងពេញម្ដងហើយការសាកភ្លើងពេញម្ដងរបស់វាពី0ទៅ 80% គឺប្រើពេលត្រឹមតែ30នាទីជាមួយដុំសាកល្បឿនលឿនរបស់ Range Rover Evoque មិនត្រឹមតែប៉ុណ្ណោះម៉ូដែល Evoque នេះផ្ទាល់គឺសន្សំសំចៃសាំងរបស់អ្នកខ្លាំងដែរព្រោះថាបើយើងជិះចេញតាមខេត្តចម្ងាយ100គីឡូម៉ែត្រគឺវាស៊ីសាំងតែ 1.4 លីត្រហើយបើអត់ចង់ប្រើប្រាស់សាំងទេគឺទាំងអស់គ្នាអាចប្រើប្រាស់អគ្គិសនីសុទ្ធ 100% ក៏បានដែរដែលអាចត្រូវត្រង់បានចម្ងាយ66គីឡូម៉ែត្រអញ្ចឹងគឺវាងាយស្រួលនៅពេលដែលយើងជិះអស់អគុយគឺយើងអាចប្រើប្រាស់សាំងបានគូបញ្ជាក់ផងដែរថាឡាននឹងធ្លាប់បានមកដល់ប្រទេសជិតខាងយើងហើយគឺប្រទេសថៃដែលជាមួយតម្លៃលក់ក្រៅស្រុកចាប់ពី $42,500នឹងទៅដល់ $50,000 ទៅតាមប្រភេទ option ក៏ដូចជា model របស់វាអរគុណទាំងអស់គ្នាដែលបានមើលវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ខ្ញុំមករានឹងជួបទាំងអស់គ្នានៅវីដេអូក្រោយ